អាយ៉ានៅពេលមុនីរុស្ស៊ីបានចោលសហរដ្ឋអាមេរិកថាចូលរួមដោយផ្ទាល់ក្នុងភ្លើងសង្គ្រាមនៅអ៊ុយក្រែននិងព្រមានការបដាច់រលដំណាក់តំណងទាំងអស់សវាកុមប្រិមត្តវលមកកាន់នេតិបរមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បានប្រិយមត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះ សូមកុំភ្លេចចុចពាក្យជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលនេះជាលោកដំបងហើយដែលប្រទេសរុស្ស៊ីបានចោតប្រកាន់សហរដ្ឋអាមេរិកពីការចូលរូមដោយផ្ទាល់ក្នុងភ្លើងសង្គ្រាមនៅទឹកដីអ៊ុយក្រែនអ្នកនាំពាក្យกระทรวงការពីជាតិទីក្រុងមូស្គូបានចោតប្រកាន់ចំចំថាសហរដ្ឋអាមេរិកកំពុងយល់ព្រមលើគោលដៅសម្រាប់នាំភ្លើងបាក់ធំ ផលិតដោយអាមេរិកបាកំភ្លើងធំផលិតដោយអាមេរិកបាហើយម៉ាត់ដែលប្រើដោយកងកម្លាំងរបស់ទីក្រុងបាគីវលោកអូដមស្នេយឯកអាយកូហ្គូណាហ្សេនកោបាននិយាយថាការលោបស្ដាប់កាហៅទ្រព្យសម្បត្តិរវាង ಮಂತ್ರಿ អ៊ុយក្រែនគឺបានបង្ហាញពីតំណែងទាំងអស់នេះកាលពីមុនរុស្ស៊ីធ្លាប់បានចោតទីក្រុងវ៉ាស៊ីនតោនពីការប្រយុទ្ធនិងសង្គ្រាមបា proxy នៅអ៊ុយក្រែនហើយបានគឺជាប្រព័ន្ធបាញ់រកាយពហុមុខងារដែលអាចបាញ់ចំគោលដៅយ៉ាងចាក់លាក់ក្នុងរយៈចម្ងាយ70គីឡូម៉ែត្រពលគឺឆ្ងាយជាងកំភ្លើងធំដែលអ៊ុយក្រែនធ្លាប់មានពីមុនមកទៀតផងលោកអាយកូកូណាសែនក៏បាននិយាយថា គឺជារដ្ឋបាលរបស់លោកបៃដិនដែលទទួលខុសត្រូវដោយផ្តល់ចំពោះការវិប្រហារដោយក្របរកាយទាំងអស់ដែលត្រូវបានអនុម័តដោយទីក្រុងគីវលើតំបន់លំនៅឋាននិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅក្នុងតំបន់ដងបាសនិងតំបន់ផ្សេងទៀតដែលបណ្ដាលឲ្យមានការស្លាប់ជនស៊ីវិលយ៉ាងច្រើនសន្ធឹកសន្ធាប់ការចោទប្រកាន់នេះបានកើតឡើងបន្ទាប់ពីក្រសួងការបរិយាប័ន្នអាមេរិកបាទសុំទោសរុស្ស៊ីបានព្រមៀនថាប្រសិនបើ ក្រមជនស្រឡាញ់សង្គ្រាមនៅក្នុងសហរដ្ឋអាមេរិកទទួលបានការគាំទ្រហើយឲ្យទីក្រុងវ៉ាស៊ីនតោនចាត់តាំងរុស្ស៊ីជាអ្នកឧបត្ថម្ភរដ្ឋនៃអង្គភាពរវគ្គកម្មនោះវាតំណងជានឹងនាំឲ្យមានការបាយបាក់ទាំងស្រុងនៃតំណែងតំណងការទូតប្របារវៀងប្រទេសទាំងពីរលោកស្រីម៉ារីយ៉ាអ៊្សាក់ហារវ៉ាអ្នកណាំពាកក្រសួងបានប្រាប់ បានអ្នកកសៃតនៅក្នុងអំឡុងពេលសន្តិសតសាព័រមៀន1បាទយ៉ាងច្បាស់ច្បាស់ថាគ្មានអវ័យត្រូវសងសាយទេប្រសិនបើមនុស្សនៅទីក្រុងវ៉ាស៊ីនតោនសម្រាប់ចិត្តបានឈប់ទាំងស្រុងនៅអន្តរកម្មណាមួយជាមួយទីក្រុងមូស្គូយើងអាចរសនៅជាមួយរឿងនោះបានប្រភព2អាលចាសេរ៉ានិងអធីអញ្ចឹងបងប្អូនទាំងអស់គ្នាបាទច្បាស់ទៀតហើយនៅព្រៃមាត់បាទ រុស្ស៊ីបានចោតសហរដ្ឋអាមេរិកទៀតហើយនៅព្រឹកមិញបាទក៏ក្រើកពិភពលោកតែម្ដងដោយចោតសហរដ្ឋអាមេរិកថាជាអ្នកបាទចូលរួមក្នុងភ្លើងសង្គ្រាមដល់ផ្តល់បាទដល់ផ្តល់អញ្ចឹងតេតងតឹងបាទអត្តបតព័រមីនព្រឹកមិញបាទចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយនោះក៏សូមបាទខន្តីអភ័យទោសជាចុងក្រោយបាទសូមជម្រាបលា